បត្តិឈ្មោះជីវ័នភូរិនជាគណៈកម្មការរៀបចំការប្រកួត Total Cup Race លើកទី4នៅឆ្នាំ2019នៅខេត្តបាត់ដំបងនេះបាទបាទសូមអរគុណកម្មវិធីនេះពួកយើងខ្ញុំរៀបចំដើម្បីរៀបចំឡើងក្នុងគោលបំណងពង្រឹងច្បាប់ចរាចរណ៍ហើយនឹងសូមជួយលើកស្ទួយវិស័យកីឡាយានយន្តនៅកម្ពុជាហើយធ្វើឲ្យយុវជនទាំងអស់គាត់មានឱកាសក្នុងការចូលរួមលើកស្ទួយវិស័យកីឡាមួយនេះឲ្យវារីកចម្រើនឡើងនៅក្នុងប្រទេសរបស់យើងបាទចំពោះការរៀបចំឡើងនេះគឺយើងមានការឧបត្ថម្ភធំដោយក្រុមហ៊ុន Total និងសហការឧបត្ថម្ភដោយ Benchmade Pirelli និង SKH បាទហើយមានការលើកទឹកចិត្តនិងជំរុញដោយសហព័ន្ធកីឡាយានយន្តកម្ពុជានិងក្រសួងបរិស្ថានផងដែរបាទចំពោះការរៀបចំកម្មវិធីនេះឡើងគឺមានអត្ថប្រយោជន៍សម្រាប់កីឡាករគាត់មានឱកាសបញ្ចេញថ្មីដៃនិងសមត្ថភាពក្នុងទេពកោសល្យរបស់គាត់ទៅលើការបញ្ជាយានយន្តក៏ដូចជាការប្រើប្រាស់ឧបករណ៍សវត្ថិភាពទាំងឡាយដែលគណៈកម្មការយើងរៀបចំទុកឲ្យជូនពួកគាត់សម្រាប់ធ្វើការតាមលក្ខន្តិកៈដែលយើងរៀបចំឡើងបាទកីឡាករដែលចូលរួមទាំងអស់ថ្នាក់ជាតិគឺចំនួន32ហើយនឹងថ្នាក់អន្តរជាតិនឹងគឺមានចំនួន4បាទហើយក្នុងនោះដែរគឺមានកីឡាការនីរបស់ប្រទេសកម្ពុជាយើងចំនួន2រូបដែរបាទបាទក្នុងការចូលរួមនេះគឺ3ប្រទេសគឺជប៉ុនវៀតណាមនិងម៉ាឡេស៊ីបាទបាទការប្រកួតនេះផលយើងមានរៀបចំរយៈពេល2ថ្ងៃគឺថ្ងៃទី7និងថ្ងៃទី8នេះហើយយើងចែកចេញជា5ប្រភេទម៉ូតូហើយនឹងមានប្រភេទ 150cc ទៅ 200cc 150cc 125និងប្រភេទអូតូបាទការប្រណាំងរបស់យើងនឹងគឺយើងគិតជាជុំហើយនឹងបន្ទុកទៅតាមលេខ1លេខ2និងលេខ3លេខ4បាទហើយនឹងយើងមានគណៈកម្មការឲ្យបន្ទុកយើងយើងបំពាក់ឧបករណ៍ឲ្យបន្ទុកទៅលើម៉ូតូនឹងតែម្ដងបាទចំពោះការប្រណាំងនេះយើងកំណត់រយៈពេល15ជុំហើយក្នុងរយៈពេលចំនួន15ជុំនេះរយៈពេលកីឡាករណាដែលគាត់ធ្វើបានផ្លៃល្អជាងគេគាត់នឹងទទួលបានពិន្ទុល្អបាទតើមើលទៅការរៀបចំនេះកីឡាករគាត់សុទ្ធតែយ៉ាងម៉េចមានសមត្ថភាពល្អឬក៏ពួកគាត់ត្រឹមទៅតែមកហាត់បង្ហាញដំបូងនេះយ៉ាងដូចបាទជាក់ស្ដែងគឺកីឡាករជារៀងរាល់ឆ្នាំគាត់បានចូលរួមកន្លងមកហើយហើយក៏ដូចជាឆ្នាំនេះដូចជាឆ្នាំកន្លងមកដែរកីឡាករគាត់បានយល់នឹងលក្ខន្តិកៈមួយចំនួនដែលគណៈកម្មការយើងបានរៀបចំឲ្យគាត់ទៅធ្វើតាមលក្ខន្តិកៈរបស់យើងហើយការរៀបចំរបស់គាត់គឺល្អជាងឆ្នាំទៅហើយឆ្នាំទៅមួយក៏គាត់ធ្វើបានល្អជាងឆ្នាំបន្ទាប់នេះដែរបាទបាទបាទដោយសារវាជាច្រើនការរៀបចំរបស់យើងមាន4លើករួចមកហើយអញ្ចឹងពីមួយឆ្នាំទៅមួយឆ្នាំកីឡាករគាត់យល់ពីការរៀបចំម៉ូតូសម្ភារៈបច្ចេកទេសសម្ភារៈសុវត្ថិភាពសម្រាប់ខ្លួនគាត់ផ្ទាល់ក៏ដូចជាក្រុមទាំងមូលបាទគឺគាត់រៀបចំបានល្អបងតើកន្លងមកហ្នឹងតើក្រុមមកកីឡាករដែលបានមកចូលរួមប្រកួតនេះគាត់ធ្លាប់បានទៅប្រណាំងនៅក្រៅប្រទេសឬក៏ធ្វើតែនៅក្នុងស្រុកខ្មែរយើងបាទអរគុណចំពោះកីឡាករផ្ទាល់របស់ប្រទេសយើងគឺកីឡាករមួយចំនួនគាត់បានទៅបង្ហាត់នៅប្រទេសក្រៅប្រទេសជិតខាងហើយនឹងបានទទួលការវឹកវើនឹងឲ្យជាអនុសាសន៍ទៅឲ្យពួកគាត់តាមរយៈគ្រូបរទេសអញ្ចឹងនៅឆ្នាំនេះកីឡាកររបស់យើងក៏ធ្វើបានល្អដែរបាទគឺមានពិន្ទុទៀតនឹងកីឡាករអន្តរជាតិបាទដោយសារពិន្ទុរបស់គាត់នៅបណ្ដាញកីឡាករអន្តរជាតិទាំង3រូបហើយគាត់បានមានការបង្ហាត់ត្រឹមត្រូវហើយមានការយល់ដឹងរៀបចំពីបច្ចេកទេសម៉ូតូរៀបចំពីសវត្ថិភាពរបស់ខ្លួនគាត់ផ្ទាល់
អញ្ចឹងហេតុដូច្នេះហើយបានជាឆ្នាំនេះគាត់ទទួលបានចំណាត់ថ្នាក់ល្អជាងឆ្នាំទៅបាទបងជាខ្ញុំក្រោយបងមានជាការពៀវនាវឬក៏ជំរុញលើកទឹកចិត្តដល់យ៉ាងណាដល់យុវជនយើងឲ្យមាក់មកចាប់អារម្មណ៍នឹងកីឡាប្រភេទនេះបាទសូមអរគុណខ្ញុំសូមអំពាវនាវទៅដល់យុវជនទាំងអស់បើគាត់គិតថាគាត់មានទេពកោសល្យនិងសមត្ថភាពក្នុងការបញ្ជាយន្តយន្តសូមអញ្ជើញគាត់បងវាយពីការបើកបរនៅតាមផ្លូវដែលគ្មានដណ្ដាប់ធ្នាប់ឲ្យគាត់ចូលមកទីលានប្រកួតដែលមានឧបករណ៍សុវត្ថិភាពត្រឹមត្រូវមានការរៀបចំឲ្យគាត់បញ្ចេញសមត្ថភាពពិតរបស់គាត់លើទីលានបាទជៀសវាងការប្រណាំងនៅតាមទីសាធារណៈដែលធ្វើឲ្យប៉ះពាល់សម្រាប់ធ្នាប់និងច្បាប់របស់រដ្ឋបាទមានអ្វីបន្ថែមទៀតបាទជាចុងក្រោយខ្ញុំសូមផ្ដាំទៅយុវជនទាំងអស់កុំខ្សែព្រឹងញៀនលេងកីឡាដើម្បីបំបាត់ stress បាទអរគុណបាទលោកស្រីនាងកញ្ញាបាទបន្តិចទៀតនេះនឹងចាប់ផ្ដើមធ្វើការប្រកួតនៅក្នុងក្លាស C និងក្លាស D ដែលជាការប្រកួតក្នុងវគ្គទី2កាលពីព្រឹកមិញយើងបានធ្វើការប្រកួតមួយវគ្គរួចជាស្រេចមកហើយនឹងបានឃើញមកកីឡាករនៅតាមក្លាស នីមួយៗបានរកឃើញលទ្ធផលនៅវគ្គដំបូងដោយឡែកនៅរសៀលនេះបាទនឹងមានការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ ETV និងផេករបស់ ETV ព្រមទាំងផេកខារ៉ាផងដែរហើយនឹងធ្វើការប្រកួតនៅក្នុងវគ្គទី2ជាបន្តដែលប្រកួតចប់នោះនឹងធ្វើគណៈកម្មការរៀបចំការប្រកួតនឹងបូកសរុបនៅពិន្ទុនិងតរវេលាជូនដល់កីឡាករតាមក្លាស នីមួយនីមួយនឹងស្វែងរកបាទជើងឯកប្រចាំព្រឹត្តិការណ៍បាទ Total Cup Race ឆ្នាំ2019ដែលធ្វើនៅខេត្តដំបងនៅពេលនេះអញ្ចឹងសូមឲ្យបងប្អូនទស្សនិកជនទាំងអស់បាទសូមរង់ចាំទស្សនានៅពេលបន្តិចទៀតមួយវិញទៀតបើចង់ឲ្យបាទអ្នកដែលនៅគេអាហារចង់ទស្សនាកំសាន្តតាក់ទងនឹងការប្រកួត Total Cup Race នេះគឺអាចបើកនៅក្នុងเพจបាទ ETV ឬក៏ Khara បាទងាយបាទអាចបើកទៅហើយយើងចូលទៅបាទ like និង share ម្នាក់មួយម្នាក់មួយទៅដើម្បីគាំទ្រនៅវិស័យកីឡាយុវជនរបស់ប្រជាជាតិកម្ពុជាបាទ Total Cup Race ឆ្នាំ2019បាទជាលើកទី4ដែលធ្វើនៅខេត្តបាត់ដំបងនេះទទួលបានការឧបត្ថម្ភបាទធំពីក្រុមហ៊ុន Total នឹងមានដៃគូសហការបាទគឺ Benchmark និង Pirelli រួមទាំង SKH បាទក្រុមការបាទគាំទ្រសម្រាប់សម្រួលពីក្រសួងបរិស្ថាននិងសហព័ន្ធកីឡាយុវជនកម្ពុជាបន្ទាប់ពីបញ្ចប់ការប្រកួតយើងនឹងមានពិធីផ្តល់ជាមេដាយនិងពានរង្វាន់សម្រាប់កីឡាករកីឡាការិនីតាមក្លាស1ដោយមានការបំពាក់ជូនមេដាយតំណាងក្រុមសហព័ន្ធកីឡាយុវជនកម្ពុជាក៏ដូចជាខាងក្រុមហ៊ុន Total ហើយនិងក្រុមខាងមន្ទីរពាក់ព័ន្ធនៅក្នុងខេត្តបាត់ដំបងបាទដូចជាមន្ទីរអប់រំមន្ទីរបរិស្ថាននិងមន្ទីរទេសចរផងដែរបាទទស្សនិកជនជាទីគោរពបាទយើងរងចាំទស្សនានៅពេលបន្តិចទៀតឥឡូវនេះបាទកម្មការបានបញ្ជាត្រៀមហើយបាទលោកស្រីនាងកញ្ញាបាទសូមស្វាគមន៍បាទការចេញដំណើររបស់កីឡាករនៅក្នុងក្លាស C និងក្លាស D បាទសូមសម្លេងស្វាគមន៍មកខាងក្រោយដល់គ្នាមួយបាទLay down high and say, oh, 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 oh
បាទចំពោះលទ្ធផលក្នុងវគ្គទី1ដែលធ្វើការប្រកួតការពិព្រឹកមិញកីឡាករដែលធ្វើបានល្អគឺកីឡាករដែលពាក់ស្លាកលេខ74ម៉មសុវណ្ណហេងហើយចំណែកឯចំណាត់ថ្នាក់លេខ2បាទសុំទោសបាទម៉មសុវណ្ណហេងគឺទទួលបាន20ពិន្ទុបាទក្នុងការធ្វើបានវគ្គទី1ហើយវគ្គកីឡាករចំឈរចំណាត់ថ្នាក់លេខ2ស្រុនហុងហ្វីពាក់ស្លាកលេខ27បាទគឺទទួលបាន17ពិន្ទុបាទចំណាយឯកីឡាករបាទកំពុងតែឈរនៅចំណាត់ថ្នាក់ទី3សាទសុកលីហេងបាទពាក់ស្លាកលេខ22គឺទទួលបាន15ពិន្ទុកីឡាករលីថៃលេខ68ឈរនៅចំណាត់ថ្នាក់ទី4បាទទទួលបាន13ពិន្ទុមីស្ទ័រយ៉ា76ឈរចំណាត់ថ្នាក់ទី5 11ពិន្ទុបាទនេះគឺជាលទ្ធផលនៃការប្រកួតដែលទទួលបានអំបញ្ញមិញតាមរយៈនៃការប្រកួតនៅក្នុងវគ្គទី1បាទគណៈកម្មការនឹងធ្វើការបូកពិន្ទុបន្តនៅក្នុងវគ្គទី2ដែលនឹងត្រៀមធ្វើការប្រកួតនាពេលបន្តិចទៀតនេះបាទគឺ Class C និង Class D ហើយយើងឃើញថាការប្រកួតបាទ Total Cup Race លើកទី4ឆ្នាំ2019គឺក្រុមការបឋមធំ2ក្រុមហ៊ុន Total ដែលមានដៃគូសហការ Benchmark Berkeley SK បាទរៀបចំឡើងដោយភ្នាក់ងាររៀបចំបាទកីឡាយន្តបាទក្រុមមន្ត្រាយើងឃើញហើយបាទភ្នាក់ងាររបស់យើងគឺមានបាទមន្ត្រីមកជំនាញជំនាញបាទរៀបចំឲ្យមានព្រឹត្តិការណ៍កម្រិតជាតិនិងអន្តរជាតិដើម្បីបោះឲ្យយុវជនមកចូលរួមមកចេញសមត្ថភាពនៅលើទីលានហើយក៏ចូលរួមផ្សព្វផ្សាយពីកីឡាយឺតៗនៅក្នុងប្រជាជាតិកម្ពុជាឲ្យមានការរីកចម្រើនហើយការប្រកួតនេះបាទក្រោមកិច្ចសហការរបស់ក្រសួងសាធារណការនេះគឺយើងមានប្រតិបត្តិច្រើននៅក្នុងការរៀបចំព្រឹត្តិការណ៍នេះឡើងផ្សព្វផ្សាយអំពីបាទចំពោះការយល់ដឹងអំពីច្បាប់ចរាចរណ៍ផ្លូវគោកក៏ដូចជាលើកស្ទួយវិស័យកីឡាយឺតៗនៅក្នុងប្រជាជាតិកម្ពុជាបាទរួមទាំងដល់ការយុវជនបាទបានចេញសមត្ថភាពមួយវិញទៀតក៏បាទធ្វើឡើងដើម្បីបាទឲ្យយុវជននឹងបាទគាត់មានឱកាសបាទងាកឆ្ងាយពីគ្រឿងញៀនអំពើបែបមុខផ្សេងផ្សេងដែលសង្គមគាត់ធ្វើរួមទាំងចូលរួមអាកសាងសង្គមពីព្រោះថាកីឡាកសាងមនុស្សមនុស្សកសាងសង្គមបាទអ្នកលេងកីឡាគឺមានគុណបាទឆ្លាតវៃហើយបាទឥឡូវនេះយើងឃើញថាកីឡាករបាទទាំងអស់បានមកដល់កន្លែង start ហើយកន្លែងចាប់ផ្ដើមហើយមានតារា model ដ៏ស្រស់ស្អាតយើងបាទគាត់តើបាំងឆ័ត្រឲ្យលើកទឹកចិត្តបាទដើម្បីឲ្យបាទកីឡាកររបស់យើងអាហេតិចតិចណាបាទទស្សនិកជនដែលកំពុងតែទស្សនានៅឯអគារឋានបាទតាមរយៈបាទ page ETV ក៏ដូចជា page ទូរទស្សន៍ ETV ក៏ដូចជា page ETV និង page Kara បាទចូលទៅបាទ like share ម្នាក់មួយម្នាក់មួយដើម្បីគាំទ្របាទឲ្យមានព្រឹត្តិការណ៍នេះបង្កើតឡើងនៅក្នុងប្រទេសជាតិកម្ពុជាចូលរួមលើកកម្ពស់បាទវិស័យកីឡាយឺតយូរខ្ញុំនឹងជម្រាបជូននូវសមត្ថភាពកីឡាករដែលធ្វើការប្រកួតបាទកីឡាករម៉មសុវណ្ណហេងបាទពាក់ស្លាកលេខ74កី
ឡាករស្រុនហុងហ្វីពាក់ស្លាកលេខ27កីឡាករសាតសុកលីហេពាក់ស្លាកលេខ22កីឡាករលីថៃពាក់ស្លាកលេខ68មីស្ទ័រយ៉ា76ព្រំសុភៈត្រាពាក់ស្លាកលេខ103ក្រេបម៉ាកូឡេតបាទពាក់ស្លាកលេខ69អ៊ំហូវីសតបាទពាក់ស្លាកលេខ122និងកីឡាករកេនដរូណូដាបាទពាក់ស្លាកលេខ01ហើយយើងឃើញថាក្រុមអ្នកសាព័ត៌មានក៏ដូចជាអ្នកដែលជំនាញខាងប្រម៉ាញ់រុកខតក៏កំពុងតែផ្ដិតយកទស្សនវិជ្ជាកីឡាករដែលកំពុងតែ stand by នៅលើទីលានហើយក្រុមការងារបច្ចេកទេសបាទរបស់ភ្នាក់ងារខារ៉ាក៏កំពុងតែពង្រឹងនៅបច្ចេកទេសច្បាប់ជាច្រើនដើម្បីឲ្យកីឡាករកីឡាការិនីរបស់យើងទទួលបានបទពិសោធន៍និងលក្ខខណ្ឌនៃច្បាប់អន្តរជាតិដែលអាចថ្ងៃនេះបើប្រកួតនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទថ្ងៃឲ្យនឹងមានឱកាសបាទចេញសមត្ថភាពនៅលើឆាកអន្តរជាតិនេះហើយគឺជាការធ្វើរួមសហការគ្នាជាមួយនឹងក្រុមអ្នកងារខារ៉ាក៏ដូចជាសហព័ន្ធក៏ដូចជាដៃគូឧបត្ថម្ភដើម្បីផ្តល់ឱកាសឲ្យយុវជនមានឱកាសបាទទៅលើទៅប្រកួតទៅឆាកអន្តរជាតិផងដែរបាទ3នាទីបាទ3នាទីបាទគឺបាទមេកានិកបាទមានសិតតែមួយរូបទេបាទនៅលើវិលៀនអ្នកងារការ៉ាគឺជាអ្នកងារមួយដែលតែងតែរៀបចំនៅព្រឹត្តិការណ៍ធំធំទាក់ទងនឹងការប្រណាំងបាទយានយន្តក៏ដូចជាមានដោយម៉ូតូបាទមានប្រណាំងឡានបាទគឺទាក់ទងនឹងម៉ាស៊ីនបាទជំនាញយើងមានអ្នកងារដែលមានជំនាញច្បាស់លាស់ក្នុងការរៀបចំព្រឹត្តិការណ៍ធំធំហើយព្រឹត្តិការណ៍ទាំងអស់បាទធ្វើឡើងដើម្បីផ្តល់ឱកាសឲ្យយុវជនក៏ដូចជាអ្នកដែលចូលចិត្តប្រើល្បឿនលើទីលានបាទអាចបញ្ចេញសមត្ថភាពឲ្យត្រូវតាមច្បាប់នឹងលក្ខខណ្ឌសកលជាជាការប្រើល្បឿននៅលើដងផ្លូវដើម្បីដែលជាការបង្កហានិភ័យដល់អ្នកដទៃហើយក៏ធ្វើឲ្យខូចសណ្ដាប់ធ្នាប់សង្គមផងដែរបាទឥឡូវនេះយើងឃើញហើយមួយនាទីចុងក្រោយបាទមួយជុំដំបូងការគឺជាជុំបាទ warm up បានន័យថាការធ្វើតេស្តនៅលើទីលានតាល់តែម្ដងបន្ទាប់មកបានវិលមកដល់កន្លែងដើមនឹងចាប់ដើមការប្រកួតតែម្ដងឥឡូវគណៈកម្មការរបស់យើងបានបញ្ជាឲ្យកីឡាករបាទចេញដំណើរម្ដងពីរគ្រឿងអឺ
ចេញដំណើរហើយបាទនេះជាការតេស្តផ្លូវបាទការពិនិត្យមើលជីវសុខនៅស្ថានភាពផ្លូវដើម្បីជាការបង្ហាញយើងអាចនិយាយបានថាជាការកម្ដៅសាច់ដុំអាចជាការហោអាប់នៅលើទីលានផ្ទាល់បាទទឹកវិជ្ជាជនដែលកំពុងតែទស្សនាផ្ទាល់នៅលើទីនេះកុំភ្លេចណាទស្សនាហើយញញឹមផងបាទក្រុមការងារមេឌីរបស់ខារ៉ាបានផ្ដិតយករូបភាពអ្នកទាំងអស់គ្នាម្នាក់មកសន្លឹកម្នាក់មកសន្លឹកបាទដាក់ក្នុងពេកអញ្ចឹងអាចចូលទៅក្នុងពេកខារ៉ាហើយអាចចូលដកយករូបរបស់ខ្លួនហើយកុំភ្លេចបាទឡែកស្រាមអ្នកមួយផងចូលរួមបាទដើម្បីឲ្យភ្នាក់ងារខារ៉ារបស់យើងបាទមានឱកាសមានផលិតភាពគ្រប់គ្រាន់ក្នុងការបន្តហើយមានផលិតការសំខាន់សំខាន់ដូចជាការប្រកួតប្រជែងដែរបាទក្រៅពីបារ៉ាខារ៉ាក៏មានពេជ្របាទ ETV បាទក៏បានធ្វើការផ្សាយផ្ទាល់ហើយមួយទៀតទូរទស្សន៍ ETV ក៏បានផ្សាយផ្ទាល់ដែរទៅក្នុងការប្រកួតនេះបាទនៅនេះកីឡាករដែលចេញធ្វើការសាក់លបងនឹងដងលើក៏បានធ្វើមកដល់ចិត្តមកដល់កន្លែងសំចេញដំណើរវិញហើយនឹងចាប់ដើមនៃបនតែទៀតចុងក្រោយនឹងចាប់ដើមប្រណាំងបាទចេញហើយអាឡូស្រីនៃកញ្ញាគូស្វាគមន៍កាប់នៅវេទី2ទ្វីបក្លាស៊ីដឹងក្លូនីសូមសម្ដែងស្វាគមន៍មកក្រៅឡានទាំងអស់គ្នាមកអាឡូនេះគឺថាកីឡាករបាទបាទចំណែក74មុំសុវណ្ណហេបាទចូលចំណាត់លេខ2បាទកីឡាករពីរូបនេះបាទគឺចំណាត់លេខ1លេខ2បាទបណ្ដាច់លៀងបាទកាលពីវគ្គទី1នេះឃើញថាមុំសុវណ្ណហេបាទល្អណាស់បាទចូលនៅទី1បាទឥឡូវនេះយើងឃើញហើយចាប់ដើមប្រភពបាទស្រុកទី2ដែលមានវគ្គស្លាកលេខបាទលេខ7បាទប្រភពនៅរបស់គេឥឡូវនេះឃើញថាបាទជិតនឹងបញ្ចប់នៅជុំទី1បាទហុងវីនៅតែនាំមុខដដែលគណៈដែលសុវណ្ណហេងបានតាមពីក្រោយបាទនៅលើដងផ្លូវនេះបាទលើទីលានរបស់យើងបើគ្មានបច្ចេកទេសក្នុងការបណ្ដាំងបាទមិនអាចបាទឥឡូវបញ្ចប់ជុំទី1ហុងវីនៅតែបន្តនាំមុខបាទសុវណ្ណហេងក្រុមនឹងកីឡាករបាទសាតសុកលីហេអានឹងកីឡាករលីថៃ
ងមិនទៅហើយគួយថាអូឥឡូវនេះបាទយើងឃើញថាកីឡាករបាទមុំសុវណ្ណហេងបាទបានឡើងទៅឈរបាទដាក់ឋានៈលេខ1វិញហើយតែគណៈដែរកីឡាករបាទសានសុកលីហេឈរនៅចំណាត់ទី2បាទយ៉ាងម៉េចហើយបាទមិនបាច់បាទយើងតាមអត់តាន់បាទលឿនពេកអូយបាទកីឡាករបាទសុនថងវីបាទមិនមានបាទមានបញ្ហាបច្ចេកទេសបាទទូលបាទលើអត់អីទេបាទបន្តដំណើរបានបាទគាត់ការវិវាកទី1គាត់ឈរនៅចំណាត់ថ្នាក់លេខ2បាទយ៉ាងមិនហើយបាទសុំមិនទៅបន្តក្នុងលេខដែរបាទឥឡូវនេះបាទមុំសុវណ្ណហេងឈរចំណាត់ថ្នាក់ទី1គណៈដែរសានសុកលីហេងបាទឈរនៅចំណាត់ទី2បាទកីឡាករលីថៃលេខ3និងកីឡាករដែលមានស្លាកលេខបាទ76មីស្ទ័រយ៉ាបាទចូលចំណាត់ទី4បាទចំណែកឯកីឡាករបាទជប៉ុនបាទកេនតារូណូដាបាទកំពុងតែចូលនៅចំណាត់ទី5បាទទីក្រោយបាទគឺបន្ទាប់បាទទីលេខបាទ9បាទលេខ8បាទបាញ់មិញនេះយើងឃើញថាស្រុនហុងវីមានបញ្ហាបាទបន្តិចដោយសារអីបាទគាត់ខុសបច្ចេកទេសបន្តិចបន្តួចប៉ុន្តែអត់អីទេបាទបន្តការប្រកួតបានវ៉ាបាទនេះស្អាតបាទកំពុងតែគាំទ្រតែនៅលើលេខ1ពីក្រោយបាទឥឡូវនេះហុងវីស្រុនហុងវីកំពុងតែបន្ថែមល្បឿនដើម្បីតាមបាល់ដៃគូហើយមិនបាច់អាចសំស្ដាយបាទបញ្ហាបន្តិចតែអីទេបាទកីឡាករនេះជំនាញរបស់គាត់ប្រកែណាស់បាទឥឡូវនេះគាត់ព្រៀងបាទបាទកីឡាករបាទហូមីសុតបាទហូមីសុតហើយគាត់ធ្វើឲ្យល្អបាទធ្វើឲ្យល្អឥឡូវនេះគឺមកសុវណ្ណហេងនៅតែឈរចំណាត់ថ្នាក់លេខ1ដដែលក្រុមជុំទី3ការប្រកួតនេះគឺមានចំនួន15ជុំបាទតែសុកលីហេងចូលដល់ទី2បាទកីឡាករលីថៃលេខ3បាទកីឡាករមីស្ទ័រយ៉ាចូលចំណាត់ថ្នាក់ទី4
នថៃចូលលំដាប់ទី3ហើយចំណែមីស្ទ័រយ៉ាចូលលំដាប់ទី4បាហុងហ្វីកំពុងស្ដារដើមអេនណារ៉ូណូណាចូលលំដាប់ទី5ហើយយ៉ាចូលហុងហ្វីបាទតាមទាន់បាទកណ្ដាលកូនមួយរូបទៀតហើយកីឡាករតែនៅលំដាប់ទី4និងទី3បាទ
មានលីថៃក៏ដូចជាមីស្តូយ៉ាបាទសូមមកកីឡាករ class B បាទ stand by class B បាទសូមឲ្យបាទចូលទៅទៀត class B please go to the checkpoint and stand byបាទយើងឃើញថាកីឡាករបាទសុនហុងហ្វីបាទគួរចាប់អារម្មណ៍មែនទែនបាទបន្ទាប់ពីមានបញ្ហាដួលម្ដងបីនេះគាត់បានបន្តការប្រកួតឥឡូវនេះឈរលំដាប់ទី5បាទនៅតែធ្វើបានល្អមកដដែលបាទកំពុងតែដេញហើយតើគាត់អាចឡើងដល់ដល់នេះលឿនទៅទេបាទព្រោះថានៅពីក្រោយកីឡាករនេះហើយវាស្ទើរយ៉ាងឆ្នាំដែរមកបាទសុវណ្ណីឈរលើជួយនៅ
ៅតែបន្តនាំមុខដដែលបាទត្រឹមជុំទី10បាទសូមអត់ហេទៅតែជុំមួយដដែលសូមលីហេលំដាប់ទី2ពាក់ស្លាទី32បាទកណ្ដាលដែលលីថៃនិងកលាក់មីស្ទ័រយ៉ាលីថៃ768 71អីអើយយ៉ាងម៉េចអើយអូដេកគ្រាហើយអើយ៉ាងម៉េចបាទចាំមើលអត់តាន់ទេនៅតែមិនតាន់ធ្វើអីលីថៃបានទេបាទអូលើមានបញ្ហាយ៉ាងម៉េចហើយអូបាទគួរឲ្យសោកស្ដាយបាទនិយាយឃើញថាបញ្ហាបាទកលាក់លីថៃបាទអាចបន្តការប្រកួតបានទេបាទអូបាទឥឡូវនេះគឺមីស្ទ័រយ៉ាបាទឡើងលេខ3ចំណែកឯស្រុតក្នុងហ្វីអត់ឡើងលេខ2លេខ4វិញហើយបាទលីថៃបន្តការប្រកួតបានអត់អីទេបាទទៅឈរលំដាប់ទី5បាទគួរឲ្យសោកស្ដាយបាទតែមិនថ្មីទេបាទបាទយើងមើលទៅបាទគូបាទកំណែលេខនេះដូចណាស់ណាស់បាទឥឡូវនេះបាទកីឡាករស្រុតក្នុងហ្វីមកឈរលំដាប់ទី4ខណៈដែលមីស្ទ័រយ៉ាបាទលេខ3ហើយតែបន្តលេខ5វិញអូអរចាសវណ្ណហេងជុំទី11បាទក្នុងមួយជុំអា class C និង class D នេះធ្វើបាន1នាទីបាទ1នាទី13វិនាទីបាទក្នុងមួយជុំអាគាត់ធ្វើតែ1នាទី13វិនាទីទេបាទកីឡាករម៉ាំសវណ្ណហេងបាទស្រុនឡុងហ្វីបាទតាមមីស្ទ័រយ៉ាបានទៀតអស់ចាមែនតើដួលម្ដងប៉ុន្តែស្ដារដើមឡើងលឿនលឿនបាទមកពីលេខ9បាទលើធ្លាក់គាត់ធ្វើចូលលេខ4ទេបាទលេខ4ក៏ទទួលបាន13បន្ទុកបាទអាចម្លាយឯបងអំសវណ្ណហេងបាទឥឡូវនាំដាច់មកជុំកីឡាករបាទតាកោក្រុមសង្កេតណាបាទតាកោក្រុមម៉ាកូឡេតអាកីឡាករមីស្ទ័រយ៉ាបីអាស្រុតឡុងពីលេខ4តាមពីក្រោយគៀកគៀកហើយអាលេខ22អាកីឡាករបាទសុកលីហេងបាទឈរចំណាត់ឋានទី3ហើយលើឃើញថាស្រុនហុងហ្វីកំពុងតាមបង្កាត់បង្កាយហើយបាទឃើញថាស្រុនឡុងហ្វីនេះបាទបច្ចេកទេសរបស់គាត់ល្អមែនទែនបាទឥឡូវកាត់តាគីអើយអាចវាបានទេបាទបាទឥឡូវបញ្ហាមួយរូបទៀតហើយបាទអត់អីទេបាទបន្តការប្រកួតបាទចាំមិនបាទអូយបាទ
ដួល2ដងហើយបាទលេខ2នៅតែសានសុភីហេងដដែលបាទម៉ាំសវណ្ណហេងបាទមិនបាច់និយាយទេបាទគាត់នៅតែនាំមុខគេដាច់តែម្ដងបាទបាច់កីឡាករនៅខាងក្រោយលោកជំនុំសុភ័ក្ត្រាក្រេមបាក់កលែនមកជុំម្នាក់ដូណាមកជុំម្នាក់បាទប៉ុនយោជេបាទសុននំ2ឥឡូវនេះបានចេញឈ្នះបាទកីឡាករបាទមីស្ទ័រយ៉ាទៀតហើយបាទចូលនៅលំដាប់ទី3បាទមីស្ទ័រយ៉ាធ្លាក់នៅលំដាប់ទី4បាទប៉ុនយោជេបើគាត់ឡាងកីឡាករ30ឆ្នាំបានទៀតអស់ចាមែនទេណាបាទនេះហើយបាទកីឡាករដែលកំពុងតែកាត់តំណែងតំណាងតែលេខ1បាទអមសុវណ្ណហេងមានសារលេខ74បាទនេះហើយបាទសារសុវណ្ណហេងចូលលំដាប់ទី2បាទនៅសំតែមួយជុំទៀតទេបាទកីឡាករបស់នៅបញ្ចប់បាទជុំបាញ់ដល់ដែរជុំចុងក្រោយជុំចុងក្រោយបាទរបងម៉ាមសវណ្ណហេងសានសុភីហេងស្រុតក្នុង2មីស្ទ័រយ៉ាបាទរួមនៅជាមួយនឹងកីឡាករបាទកេតរ៉ូណូដាកេតរ៉ូណូដាបាទលោកនេះគឺកំពុងតែចូលទៅលំដាប់ទី6បាលីនថៃអំបីហើយបាទលីនថៃគួរសោកស្ដាយបាទពីរដងគាត់ទទួលបាទមិនបាច់បាទលោកស្រីកញ្ញាបាទសូមស្វាគមន៍បាទឡាស៊ីអេនឌីកីឡាករម៉ាមសវណ្ណហេងដល់ទីអឺបាទនៅតែធ្វើបានយ៉ាងល្អដែរទាំងពីរវាបាទឥឡូវនេះអបអរសាទរបាទចំណាត់ថ្នាក់លេខ2សានសុភីហេបាទសូមចូលរួមអបអរកីឡាករស៊ុនហុងហ្វីលេខ3បាទធ្វើបានល្អយ៉ាងមែនទូទៅបាទឥឡូវនេះបាទកីឡាករមីស្ទ័រយ៉ាលេខ4បាទគួរឲ្យសោកស្ដាយបាទស្រុតនងហ្វីបាទឡានីកីឡាករជប៉ុនបាទក៏ដល់ទីដែរកីឡាករបាទកេនតារ៉ូណូណារួមជាមួយនឹងកីឡាករលីថៃស្រុតនងហ្វីបាទគួរឲ្យសោកស្ដាយបាទគាត់គួរប៉ុន្តែគាត់ឈរនៅចំណាត់ទី3ប៉ុន្ត
តែធ្វើនៅតែធ្វើបានល្អបាទមិនបញ្ហាគួរសោកស្ដាយបាទបើអត់ដួលបាទនាំពុកប្រូនដែរបាទលោកលោកស្រីកញ្ញាបាទសូមបន្តបាទទស្សនានៅពេលបន្តិចទៀតបាទយើងនឹងឃើញបាទក្រុមក្លាស B ដែលជាក្លាសបាទជំនាញទៀតបាទក្នុងប្រភេទម៉ូតូកម្លាំងធំជាងក្លាស C និងក្លាស D បាទអើយមកសវណ្ណេងមកអង្គសាតូទាំងពីរជុំបាទធ្វើបានយ៉ាងល្អបាទនៅបន្តឈរសម្រាប់ត្រាលេខមួយដល់ដែរអូយបាទទទួលបានការស្វាគមន៍ច្រើនពីទស្សនិកជនបាទកំពេញបាទបងប្អូនទស្សនិកជនទាំងអស់អាចទស្សនារូបភាពខ្លួនឯងបាទនៅក្នុងពេចបាទខារ៉ាបាទតាមក្រុមការងាររបស់ខារ៉ាបានដឹកយករូបភាពអ្នកទាំងអស់គ្នាដើម្បីផុសលើពេចហើយចូលនៅក្នុងនឹងឡែកសៀមអ្នកមួយហើយបាទអាចសេវយករូបនឹងទៅបាទតូចតាអាមេសបាទគឺទទួលបានការឧបត្ថម្ភគ្រប់គ្រងពីមេន sponsor របស់យើងគឺក្រុមហ៊ុនតូតាហើយក៏មានដៃគូបាទបាក់ការឧបត្ថម្ភមាន benchmark មាន perly មាន sga ហើយក៏បានធ្វើការស្រាវជ្រាវទីបណ្ឋានបាទសម្ពោធកីឡាយានយន្តកម្ពុជាក្រុមការរៀបចំរបស់អ្នកងារខារ៉ាដែលជាអ្នកងារដ៏មានជំនាញច្បាស់លាស់ក្នុងការរៀបចំព្រឹត្តិការណ៍របស់បណ្ដាបាទលីថៃបាទលីថៃអមាញ់មិញឈរលំដាប់ទី3ល្អណាស់បាទភាសាគាត់ទូលពីលើកជាប់ចំគ្នាបាទធ្លាក់ដល់លេខ6និង7ហើយណោះបាទឥឡូវយើងឃើញថាការប្រកួតក្លាស C និងក្លាស D បានបញ្ចប់ជាផ្លូវការហើយយើងរង់ចាំទស្សនានៅពេលបន្តិចទៀតនៅក្លាស B ដែលជាក្លាសម៉ូតូជំនាញដូចគ្នាតែបាទយើងនៅមានក្លាសមួយទៀតដែលជាក្លាសជាប់ចិត្តអារម្មណ៍របស់ទស្សនិកជនគឺក្លាស A បាទក្លាស A ក៏មានកីឡាករបរទេសចូលរួមប្រកួតប្រជែងផងដែរបាទមានកីឡាករដែលមកពីម៉ាឡេស៊ីមកពីវៀតណាមនិងកីឡាកររបស់រាជាណាចក្រកម្ពុជាអលុសរេនីកញ្ញាសូមបន្តរងចាំទស្សនានៅពេលបន្តិចទៀតក្លាស B នឹងចាប់ផ្ដើមហើយបាទចំពោះក្លាស B តាមអ្វីដែលគណៈកម្មការរៀបចំការប្រកួតបានបញ្ជាក់ឲ្យដឹងបាទគឺនឹងចេញដំណើរនៅម៉ោង 2:40 នាទីបាទ10នាទីទៀតបាទនឹងបន្តចេញដំណើរឲ្យបាទក្លាស B បាទក្លាស B ការប្រកួតបាទនៅក្នុងវគ្គទី1បាទយើងឃើញតាកីឡាករដែលពាក់ស្លាកលេខ96នាវនាវគឺទទួលបានចំណាត់ថ្នាក់1ឆ្នាំដែរបាទសួនសុចិត្រាពាក់ស្លាកលេខ29ទទួលបានចំណាត់ថ្នាក់លេខ2វុតវេងហ៊ូបាទពាក់ស្លាកលេខ22ទទួលបានចំណាត់ថ្នាក់លេខ3ឆ្នាំដែរគុណសុខខេងបាទឈរនៅចំណាត់ទី4ពាក់ស្លាកលេខ333កីឡាករពាក់ស្លាកលេខ129អឿនដូរ៉ាសិតចូលលំដាប់ទី5កីឡាករពាក់ស្លាកលេខ14បាទហេងរ៉ាត់ខេមរិនចូលលំដាប់ទី6ខ្លាំងខេនលេខ7ពាក់ស្លាកលេខ58ឆ្នាំដែរសុភ័ក្រសវត្តទីបាទចូលនៅចំណាត់ថ្នាក់លេខ8
នីសុកលីលេខ9ទេពរ៉ូណាល់ដូបាទលេខ10ទេពរ៉ូណាល់ដូបាទមិនមែនគ្រីស្ទីណូរ៉ូណាល់ដូទេបាទខ្ញុំច្រឡំបាទរួមកីឡាករបាទប៉ែនសំពូបាទភ័ក្រស្រាក់លេខ99ឈរលេខ11ម៉ៅត្រៀងបាទត្រៃអ៊ីងត្រៃអ៊ីងបាទចឹងហើយបាទភ័ក្រស្រាក់លេខ93ឈរលេខ12សានវិរៈពតបាទលេខ13ជាងជីនហៈបាទលេខ14អ៊ុចសុផាន់តារាលេខ15មុតចាត់ខាតបាទលេខ16និងសុគន្ធមិតាបាទលេខ17មានកីឡាករបាទចំនួន5រូបទៀតប៉ុន្តែបាទគឺអត់ច្រងប្រទេសដោយសារបញ្ហាបច្ចេកទេសបាទសូមអធិស្ឋានបាទកីឡាករលេខ15លេខ17នេះមិនមែនកីឡាករទេបាទកីឡាការនីបាទកីឡាការនីចំនួន2រូបបាទធ្វើការចូលរួមប្រកួតនៅក្នុង Class B នេះគឺកីឡាករនីសុគន្ធតានិងកីឡាករនីសូមជាតាបាទលោកស្រីនាងកញ្ញាបាទបន្តិចទៀតនេះយើងនឹងបន្តបាទការប្រកួតនៅក្នុង Class B នៅ Class B ក៏បានត្រៀមខ្លួនរៀបស្រ័យហើយកីឡាករកីឡាករនេះតែត្រៀមធ្វើការប្រកួតនៅពេលបន្តិចទៀតបាទតាម Class នីមួយៗបាទធ្វើការប្រកួតចំនួន2ដងបាទមួយដងការពិគ្រោះមិញបាទធ្វើរៀបស្រ័យឥឡូវនេះគឺជុំទី2ហើយក្នុងការប្រកួតរយៈទី2នេះនឹងគណៈកម្មការបាទបច្ចេកទេសនឹងធ្វើការពុកពន្ទុដើម្បីស្វែងរកជើងឯងតាក់ទងនឹងបញ្ហាបច្ចេកទេសផ្សេងៗនោះបាទគណៈកម្មការរៀបចំការប្រកួតរបស់យើងនឹងជួបបន្តជាបន្តបន្តបន្ទាប់ Class B ដែលជា Class ជំនាញនឹងមាន Class មួយទៀតគេហៅ Class Elite បាទគឺអ្នកជំនាញតែម្ដងគឺនៅ Class A ដែលមានកីឡាករបរទេសចូលរួមប្រកួតប្រជែងផងដែរI'm sorry.
ាលោកស្រីនាងកញ្ញាបាទបន្តិចទៀតនេះយើងបន្តទស្សនានៅក្នុងការប្រកួតនៅ Class B ជាបន្តបាទយើងឃើញថាហើយក៏ក្រុមជំនាញសួរបាទភ្លេចជំនាញសួរដល់ទស្សនិកជនដែលកំពុងតែទស្សនានៅតាមកញ្ចក់ ETV ដែលកំពុងតែទស្សនានៃការប្រកួតម៉ូតូបាទ Total Cup Race ឆ្នាំ2019ដែលជាការប្រកួតឡើងជាលើកទី4នៅក្នុងខេត្តបាត់ដំបងបាទនៅក្នុងក្រុងបាត់ដំបងផ្ទាល់តែម្ដងបាទយើងឃើញថាឥឡូវនេះ Class C ឬ Class D បាទយើងរកឃើញចំណាត់ថ្នាក់បាទលេខ1ដល់លេខ9យើងរកឃើញហើយបាទយើងចាំរងចាំតែ Class B ឬ Class A តែប៉ុណ្ណោះបាទឥឡូវនេះយើងឃើញថាម៉ាសរបស់យើងបានលើកតុងពណ៌បៃតងបាទត្រៀមនឹងចេញដំណើរហើយបាទពោះ Class B បាទ Class B មានការប្រកួតបាទកីឡាករសរុបទាំងអស់22រូបបាទ22រូបមានកីឡាករនីចំនួន2រូបអញ្ចឹងបានន័យថាទាំងអស់20រូបមកនឹងកីឡាករនី2រូបអញ្ចឹងប៉ុន្តែដោយសារបច្ចេកទេសមិនអំណោយផលកីឡាករមួយចំនួនបានដកខ្លួនបាទតែយើងចាំមើលបាទពេលដែលជុំទី2នេះអាចបន្តចូលរួមការប្រកួតជាបន្តឬយ៉ាងណាបាទនេះគឺកីឡាករនៅក្នុង Class B បានចេញដំណើរមកហើយបាទកំពុងតែចាប់ផ្ដើមបាទចេញដំណើរមករកទីតាំងមួយដើម្បីឈរត្រៀមបាទធ្វើការប្រកួតបាទ Class B នេះបាទមានកីឡាករច្រើនបាទកីឡាករនេះមាន2រូបបាទកីឡាករនេះគឺកីឡាករនេះបាទសុគន្ធនីតាបាទពាក់ស្លាកលេខ5នឹងកីឡាករនីសូជាតាបាទពាក់ស្លាកលេខ25បាទម៉ូតូវិញគាត់បាទស្អាតណាស់ពណ៌កាឈូកបាទចំណែកកីឡាករនីមួយរូបទៀតនោះបាទគឺពណ៌លឿងពាក់ស្លាកលេខ25បាទទស្សនិកជនបាទបងប្អូនទាំងអស់បាទនៅខេត្តបាត់ដំបងបាទសូមសំឡេងស្វាគមន៍មកខាងឡើងទាំងអស់គ្នាមួយមើលបាទស្ងាត់ជ្រាបអត់យកបាទមើលសុំសំឡេងមួយមើលបាទខ្លាំងណាស់ដល់គ្នាបាទបាទឡើងទាំងដៃឲ្យតារាម៉ូដែលយើងមួយមើល
ាទលោកស្រីនាងកញ្ញាបាទឥឡូវនេះយើងឃើញថាក្រុមកីឡាករ Class B បានមកដល់នៅក្នុងចំណុចចាប់ផ្ដើមហើយហើយយើងឃើញថាមានតារាម៉ូដែលរបស់យើងបាទកំពុងតែបាំងឆ័ត្រឲ្យបាទតាមពិតនិយាយអស់ទៅគាត់បាំងខ្លួនឯងដែរបាទខ្លាចកដៅបាទខ្ញុំនឹងជម្រាបជូននៅសមាជិកកីឡាករបាទកីឡាករដែលកំពុងតែឈរនៅមុខគេបាទកំពុងតែអង្គុយលើម៉ូតូបាទមិនមែនឈរទេគឺលេខ96នៅនៅបាទកំពុងជុំទី1គឺគាត់ធ្វើបានល្អបាទឈរនៅចំណាត់ថ្នាក់ទី1បាទចំណាត់ថ្នាក់ទី2បាទកីឡាករសួនសុចិត្រាពាក់ស្លាកលេខ29បាទចំណែកឯចំណាត់ថ្នាក់ទី3កីឡាករពាក់ស្លាកលេខ22វូតវិញហ៊ូបាទលើកដៃមើលបាទចំណែកឯចំណាត់ថ្នាក់លេខ4បាទកីឡាករពាក់ស្លាកលេខ333កីឡាករគុណសុកហេបាទកីឡាករលេខ5បាទគឺកីឡាករពាក់ស្លាកលេខ129បាទគឺកីឡាករអឿនដូរ៉ាសិតបាទកីឡាករលេខ14ចូលនៅលំដាប់ទី6ហេងរតខេមរិនចំណែកឯកីឡាករបាទចូលលំដាប់ទី7កីឡាករក្លាំង KN លេខ58ចំណែកឯកីឡាករបាទលេខ8គឺកីឡាករសុភ័ក្រសវណ្ណីពាក់ស្លាកលេខ88កីឡាករចូលលំដាប់ទី9បាទនីសុកលីពាក់ស្លាកលេខ47កីឡាករលេខ10បាទគឺទីបរ៉ូណាល់ដូណែកីឡាករលេខ11ប៉ែនសំបូលេខ12ម៉ៅត្រៃយីងបាទលេខ13សានវិរៈពុតលេខ12បាទឈៀងជីហាលេខ15ពុជសុផណ្ឌរាលេខ16មុតចន្ទថាតលេខ17កីឡាការនីសុគុននីតាចំណែកឯកីឡាករជាបន្តបាទលេខ27សិកពេជ្រកីឡាករ17បាទសិរៈរ៉ាហ៊ីមកីឡាករពីបុនថេង98កីឡាករសឹមសូផានវឌ្ឍនាលេខ55និងកីឡាករនីសុជាតាពាក់ស្លាកលេខ25អមញ្ញមញ្ញនេះគឺជាសមត្ថភាពកីឡាករទាំងអស់នៅក្នុង Class B ដែលត្រៀមធ្វើការប្រកួតនាពេលបន្តិចទៀតI'm not afraid to die.
ឥឡូវនេះយើងឃើញថាបាទ3នាទី5នាទីបាទ5នាទីចុងក្រោយបាទ3នាទីចុងក្រោយមួយនាទីចុងក្រោយបាទសូមអរពីគណិកបាទចាក់ពេញទៀតប
ន្តវិញធ្វើបាទតែនៅលើទីលានបាទមួយជុំបាទនៅចាប់ផ្ដើមនៅការប្រកួតនៅពេលបន្តិចនេះនេះហើយបាទយើងឃើញថាកីឡាករបាទទាំងអស់កំពុងតែបាទរੂសំលេងស៊ីនរបស់ខ្លួនដើម្បីត្រៀមនឹងចាប់ផ្ដើមចេញដំណើរក្នុងវគ្គទី2បាទកីឡាករដែលគួរចាប់អារម្មណ៍ជាងគេបាទគឺណេវណេវលេខ96ដែលនៅមុខគេនេះហើយបាទនឹងកីឡាករលេខ29មកសួនចត្រានឹងវុតវេងគួរលេខ22បាទ15វិនាទីចុងក្រោយយើងរងចាំមើលបាទកំពុងតែត្រៀមបកហើយបាទលោកស្រីនាងកញ្ញាបាទសូមស្វាគមន៍ការប្រកួតនៅក្នុងឡាបទីហើយបាទម៉ូតូនៅក្នុងក្លាស V បាទគឺមានការប្រកួតរហូតដល់22នាក់បាទក្នុងនោះកីឡាករនេះចំនួន2នាក់ឥឡូវនេះកីឡាករដែលកំពុងតែដកមុខគេបាទគឺណាវណាវលេខ96ខណៈដែលកីឡាករលេខ2បាទគឺសួតសូចត្រាលេខ29វុតវិញូលេខ3ការនេះបាទសុភិតាគឺកីឡាការនេះបាទសុជាតាបាទមានស្លាប់នៃ25ទៅ
ាកោអើវងៃធូរនៅមានកិត្តិយសជាមួយនឹងសុទ្ធត្រាហើយឯកឡាកោបាទសុខភេកចូលលំដាប់ទី4អង្គឡាកោបាទរត់ខែមរិទ្ធចូលលំដាប់ទី5រួមនឹងកឡាកោនរៈសិទ្ធចូលលំដាប់ទី6
តែមិនអីទេបាទទៅបង្កាត់បង្កាត់គ្នាទេបាទយ៉ាងម៉េចទៅអីអើអូយគុនសុខេងកំពុងតែដេញបាទដេញកីឡាករចត្រាហើយបែកបែកគ្នាThank you.
បាទយ៉ាងមិញហើយបាទកីឡាករបរុកំពុងទៅមានបញ្ហាWe'll be right back.
អស់ចាមែនទេបាទណែវៗនៅតែបន្តធ្វើបានល្អ
បាទសូមបញ្ជាក់ថាយើងមិនទាន់ចប់ទេបាទយើងនៅខ្លាសមួយទៀតដែលជាគេបាទខ្លាសជំនាញតែម្ដងបាទសម្បូរទៅដល់កីឡាករខ្លាំងខ្លាំងដែលធ្វើការប្រកួតបាទជាខ្លាសចុងក្រោយបាទខ្លាសនេះមានកីឡាករបរទេសដែលជំនាញបាទមកពីប្រទេសម៉ាឡេស៊ីក៏ដូចជាមកពីប្រទេសវៀតណាមរួមនឹងកីឡាករកម្ពុជាដែលជាកីឡាករខ្លាំងខ្លាំងតែម្ដងបាទជម្រើសនៅក្នុងវិជ្ជាជីវៈកម្ពុជាយើងហើយបាទជាបន្តទៀតបាទយើងនឹងឈានដល់ class A បាទដែលជា class ជំនាញតែម្ដងបាទកីឡាករខ្លាំងខ្លាំងដែលបងអញ្ជើញមកពីប្រទេសម៉ាឡេស៊ីបាទក៏ដូចជាប្រទេសវៀតណាមរួមទាំងកីឡាករកម្ពុជាដែលធ្លាប់តែប្រកួតនៅក្នុងប្រទេសនេះបាទទទួលបានស្នាដៃយ៉ាងក្រាស់ក្រែលហើយឃើញហើយបាទការប្រកួតមិញបាទ class A នេះសម្រាប់កីឡាករខ្លាំងខ្លាំងណាបាទជិះលឿនក្នុងមួយជុំដែលមានចម្ងាយ1000390ម៉ែត្របាទគាត់ធ្វើមិនដល់1នាទីទេបាទនិយាយថាលឿនមែនតើបាទហើយមានផ្លូវកាច់កង់រហូតដល់11បាទផ្លូវកែងនិងកាច់អញ្ចឹងគឺពិបាកមែនតើបាទការប្រកួតបាទម៉ូតូរៀលរៀបដែលប្រសិទ្ធនាមថា Total Cup Race បាទលើកទី4ឆ្នាំ2019ដែលធ្វើនៅខេត្តបាត់ដំបងក្រុមការឧបត្ថម្ភគ្រប់គ្រងបាទជាមេន Sponsor របស់យើងគឺក្រុមហ៊ុន Totalហើយយើងក៏មានដៃគូសហការបាទដូចជា Benchmark បាទគឺ Pirelli ក៏ដូចជា SKH ផងដែរបានចូលរួមក្នុងធំគ្រប់គ្រងហើយក៏ទទួលបានការសម្ភារៈស្រួលបាទជ្រុំជ្រែងពីក្រសួងបរិស្ថានក៏ដូចជាសហព័ន្ធកីឡាយានយន្តកម្ពុជាក្រុមការរៀបចំរបស់ភ្នាក់ងារ Khara ដែលជាក្រុមជំនាញនៅក្នុងការរៀបចំព្រឹត្តិការណ៍ប្រណាំងម៉ូតូបាទលោកតាប់ជាតិអន្តរជាតិផងដែរបាទបន្តិចទៀតបាទលោកស្រីនាងកញ្ញានឹងបន្តទស្សនាលើការប្រកួត class A ដែលក្រុមពួកគាត់បានទៅធ្វើការត្រៀមចាំរួចទៅហើយបាទនៅឯខាងមុខខ្ញុំផ្ទាល់តែម្ដងបាទនៅឯខាងនោះនិយាយហើយបាទកីឡាករទាំងអស់បានត្រៀមចាំហើយYou
បាទបន្តិចទៀតនឹងចេញដំណើរមកហើយបាទ class A ដែលជា class ជំនាញនឹងជាចេញមកហើយបាទសូមបញ្ជាក់ណាកីឡាករដែលធ្វើការប្រកួតនៅក្នុង Class B អមាញ់មិញអ្នកណាធ្លាក់ក្បាំងបាទអាចបញ្យោពីខ្ញុំបានក្បាំងម៉ូតូបាទក្បាំងម៉ូតូកីឡាកររូបណាបាទដូចជាសិចពេជ្រអាលេខ27បាទកីឡាករលេខ27បាទក្បាំងនៅទីនេះបាទមកយោបាទបាទធ្លាក់ផ្ពាល់មកជំហៀងហើយបាទមកយោទៅកុំឲ្យដេដេទាំងស្រុងបាទកីឡាករលេខ27បាទសិចពេជ្របាទអាចមកយកក្បាំងខ្លួនឯងបានបាMore
ឥឡូវនេះយើងឃើញថាគណៈកម្មការរបស់យើងបានបញ្ជាឲ្យម៉ូតូត្រៀមចេញដំណើរមកហើយក្លាស A បាទលោកស្រីនាងកញ្ញាសូមបន្តបាទទស្សនានៅក្នុងការប្រកួតក្លាស A ដែលជាក្លាសជំនាញបាទកីឡាករពុះពេញទៅដោយបទពិសោធន៍និងជាកីឡាករបាទខ្លាំងខ្លាំងបាទជំរឿនក្នុងប្រជាជនកម្ពុជាក៏ដូចជាកីឡាករដែលអញ្ជើញមកពីបាទប្រទេសថៃហើយសំដៅប្រទេសវៀតណាមនិងប្រទេសម៉ាឡេស៊ីផងដែរបាទបាទធ្លាក់ផ្ពាល់ចេះតែដើរធ្លាក់យ៉ាអេនតើរត់លឿននោះរត់ដល់ពេលគេហៅមកថតមួយស្រីស្អាតចូលភ្លុកអើពីរនាក់មិញនឹងនិយាយពីកាមេរ៉ាភ្ជួងរត់ប្រុចដល់ឥឡូវគេហៅថតមួយស្រីស្អាតមកថតអើចេះណាស់ណាបាទឥឡូវនេះបាទកីឡាករបាទ Class A បានចេញដំណើរមកហើយសូមសំឡេងស្វាគមន៍មកខ្លាំងទាំងអស់គ្នាបាទលោកស្រីនាងកញ្ញាបាទសូមស្វាគមន៍ការប្រកួត Class A ដែលជាក្លាសចុងក្រោយបាទជាក្លាសជំនាញបាទពោពេញដោយកីឡាករដែលមានសមត្ថភាពបាទខ្លាំងតែម្ដងបាទឥឡូវនេះខ្ញុំនឹងធ្វើការជម្រាបជូននូវសមត្ថភាពកីឡាករដែលចូលរួមបាទកីឡាករ Nguyen An Tuan បាទដែលកំពុងតែឈរបាទនៅ position បាទគឺតំ
ណែងទី1បាពាក់ស្លាកលេខ78ជាកីឡាករដែលមកពីប្រទេសវៀតណាមចំណាត់ថ្នាក់បាទទី2បាទកីឡាករមូហាម៉ាត់វីទ្រីបាទដែលអញ្ជើញមកពីប្រទេសម៉ាឡេស៊ីបាទកីឡាករលេខ3បាទលឺភុងបាទគឺជាកីឡាករពាក់ស្លាកលេខ13ដែលអញ្ជើញមកពីប្រទេសវៀតណាមចំណែកឯកីឡាករចំណាត់ថ្នាក់លេខ4ឈរនៅកន្លែងទី4គឺជាកីឡាករហ៊ុំប៊ុនហាបាទពាក់ស្លាកលេខ66កីឡាករប្រជាជនជាតិកម្ពុជាលេខ33កីឡាករភិនពិសិដ្ឋបាទឈរនៅចំណាត់ថ្នាក់លេខ5បាទ68បាទសំទោស65បាទកីឡាករសុកសួនអរុនបាទពាក់ស្លាកលេខ65បាទលេខ7កីឡាករសុកគឹមហុងពាក់ស្លាកលេខ68កីឡាករគឹមធីបាទពាក់ស្លាកលេខ71បាទឥឡូវនេះបាទឃើញថាគណៈកម្មការយើងបាទបើមាន fan ចង់ថតរូបបាទជាមួយកីឡាករយើងអនុញ្ញាតឲ្យចូលថតបាទបាទអនុញ្ញាតឲ្យចូលថតម្ដងម្នាក់ម្ដងម្នាក់ណាបន្ទាប់ពីលើកបាទ5នាទីបានឈប់ឲ្យថតអញ្ចឹងអ្នកជួបនៅ idol របស់ខ្លួនអាចចូលមកថតបានចូលមកថតបានបាទចូលថតជាមួយនឹង idol បាទអាកឡាកោដែលខ្លាំងខ្លាំងបាទខ្លាំងនេះលឿនណាស់បាទគាត់ធ្វើមួយជុំមកមិនដល់1នាទីទេបាទមួយជុំដែលមានចម្ងាយ1390ម៉ែត្រអញ្ចឹងអត់ដល់1នាទីទេបាទឥឡូវសុំទឹកពេលបាទដូរថ្មតិចសិនបាទអស់ថ្មហើយលោកស្រីនាងកញ្ញាបាទឥឡូវនេះបាទយើងបាទនៅតែបន្តទេបាទអាចបាទបងប្អូនអាចចង់ថតរូបបាទចូលថតរូបវិញបាទកីឡាករកម្ពុជាយើងបាទកីឡាករកម្ពុជាយើងបាទ69បាទ33 65 68 44បាទកីឡាករ32បាទសុទ្ធតែកីឡាករកម្ពុជាយើងហើយបាទអាចចូលមកគ្រប់គ្រងថតម្នាក់មកសិលឹកអីទុកហ្នឹងណាបាទបាទឥឡូវនេះគឺនៅសល់ពេល5នាទីបាទនឹងចាប់បាទការ warm up បាទបន្ទាប់ពី warm up បាទជាចាប់ដើមបាទជាចេញដំណើរទីបាទ
លោកស្នងការរងបាទស្នងការនគរបាលនៅឯខេត្តបាត់ដំបងផ្ទាល់តែម្ដងបាទលោកជាអ្នកបញ្ជាចេញដំណើរបាទបន្តិចទៀតនេះក៏មានការបញ្ជាបាទចេញដំណើរពីអាដាមបាទហេងចន្ទថាដែលជាបាទស្នងការរងបាទនគរបាលខេត្តបាត់ដំបងផ្ទាល់បាទលោកនឹងបញ្ជាចេញដំណើរនៅពេលបន្តិចទៀតបាទអត់តន់ទេបាទបាទនេះគឺជាខ្លះជំនាញបាទខ្លះកីឡាករដែលពូពេញទៅដោយសមត្ថភាពបាទខ្លាំងខ្លាំងហើយបាទយើងសង្ឃឹមថាថ្ងៃក្រោយបាទយើងនឹងមានកីឡាករដែលជាកីឡាករជំនាញនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងបាទយើងឃើញហើយបាទមានកីឡាករកម្ពុជាយើងដែលកំពុងបាទមានដូចជាកីឡាករបាទភិនពិសិដ្ឋបាទខុំមុនហាប់បាទសុកសួនអរុនបាទសុកគឹមហុងគឹមធីបាទឈុនដនិតបាទស្វើយសីហាបាទសិតតែកីឡាកររបស់កម្ពុជាដែលកំពុងតែលេចធ្លោនៅក្នុងវិជានៃកម្ពុជាយើងហើយមិនធំថាដៃគូបាទវិស័យឯកជនដែលជាក្រុមហ៊ុនដែលភ្នាក់ងារខារ៉ាមិនអាចខ្វះបានដើម្បីគ្រប់គ្រងឧបត្ថម្ភឲ្យមានព្រឹត្តិការណ៍មួយឆ្នាំយើងធ្វើម្ដងបាទមានដៃគូឧបត្ថម្ភច្រើនមួយឆ្នាំយើងធ្វើឲ្យបាន3ទៅ4ដងបាទដូច្នេះយើងស្វែងរកកីឡាករដែលមានបាសក្តានុពលបានហើយបាទយើងឃើញថាការប្រកួតម៉ូតូវារៀបបាទ Total Cup Race គឺទទួលបានការឧបត្ថម្ភធំពីក្រុមហ៊ុន Total ក៏មានដៃគូឧបត្ថម្ភដូចជា Benchmark បាទ Ferrari SKH បាទទទួលបានការគ្រប់គ្រងពីក្រសួងបរិស្ថានដោយសហព័ន្ធកីឡាយុវជនកម្ពុជារៀបចំដោយភ្នាក់ងារ Khara ដែលជាភ្នាក់ងារជំនាញនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទតែងតែរៀបចំនូវព្រឹត្តិការណ៍សំខាន់មកជាច្រើនបាទសូមឲ្យបងប្អូនកុំឲ្យអង្គុយលើកង់ឡានបាទសូមងើបចេញពីកង់ឡានបងប្អូនដែលអង្គុយលើកង់ឡានបាទសូមចេញពីកង់ឡានព្រោះថាកង់ឡាននឹងគឺជារនាំងពេលដែលប៉ះពៀវាលោតខ្លោតទៅហើយអញ្ចឹងបងប្អូនចេញទៅឈប់ក្រៅខ្សែបាទក្រៅខ្សែណានៅខាងក្រោយផ្លាកក៏បានដែរបាទឥឡូវនេះបាទកញ្ញាដ៏ស្រស់ស្អាតយើងបានលើកផ្លាក1នាទីចុងក្រោយអមរចុងក្រោយបាទសូមឲ្យនឹងតិចចាក់ចេញទាំងអស់បាទចាក់ចេញដល់5វិនាទីចុងក្រោយបាទវគ្គនេះគឺជាវគ្គ warm up បាទ warm up
សូមថ្លែងអំណរគុណដល់អាយដាមបាហេញ្ញថាបានបកទុំជាចេញដំណើររបស់កីឡាករខ្លាំងទីដែលចេញដំណើរនៅពេលមកអបាញ់មិញនេះបាទបន្តិចទៀតបាទបន្តពីវងអាប់ហើយបាទកីឡាករទាំងអស់បាទនឹងចូលដល់បាទចំណុច start ម្ដងទៀតនៅនឹងចេញដំណើរបាទសូមសំលេងគាំទ្រឲ្យខ្លាំងឡើងអ្នកនាងមួយមើបាទអរគុណបាទបាទបន្តិចទៀតបាទកីឡាករយើងចេញដំណើរសូមឲ្យបងប្អូនទស្សនិកជនទាំងអស់សូមសំលេងស្វាគមន៍មកខ្លាំងៗនៅពេលដែលម៉ូតូក្រុម Class A បាទចេញដំណើរណានៅពេលបន្តិចទៀតបាទសូមអរគុណសូមត្រៀមចូលស្រីនាងកញ្ញាសូមសំលេងស្វាគមន៍មកខ្លាំងៗនៅក្លាសេទាំងអស់គ្នាយើងឃើញហើយបាទ Class A បានចេញដំណើរហើយបាទក្នុងមួយជុំបាទក៏ធ្វើដល់មួយនាទីនេះបាទខ្លាំងThank you.
កីឡាករវៀតណាមកំពុងតែនាំមុខបាទកីឡាករម៉ាឡេស៊ីបាទកំពុងតែតាមពីក្រោយបាទលេខ12កីឡាករវៀតណាមបាទអូយលេខ3លេខ4បាទសូមតែកីឡាករវៀតណាមទីមកបាទយើងឃើញថា12ឈ្មោះកីឡាករវៀតណាមនៅតែបន្តនាំមុខគណៈដែលម៉ាឡេស៊ីកំពុងតាមបន្តក្រោយកីឡាករចំណាក់លេខ3និងលេខ4មកនៅតែវៀតណាមដដែលThank you.
ឡងផុតទៅកីឡាករម៉ាឡេស៊ីចូលដល់ទី2កីឡាករវៀតណាមដែលស្រាលទី13ទៅចូលលេខ3កីឡាករវៀតណាមដែលស្រាលទី11ទៅចូលទី4ហើយឡាយកីឡាករកម្ពុជាបាទកីឡាករសុកសុនអរុនបាទចូលដល់ទី5ផលពិសេសនៃ6សុកទី6ទី2ចូលដល់លេខ3ទំព័រ5បាទលេខ9កីឡាករគឺលេខ5បាទចូលដល់
ាករវៀតណាមនៅតែនាំមុខកីឡាករម៉ាឡេស៊ីបាទនៅចូលទី2បាទវៀតណាមទាំង2រូបបាទចូលដល់ទី3ទី4កីឡាករកម្ពុជាបាទសុកស៊ូណារុនបាទមិនសិនទៅសុកឆោចូលដល់ទឹកទៅបាទបាទគោលវាបន្តបន្តទៀតឆ្លងកាត់ដល់មួយចូលមកកីឡាករវៀតណាមនៅតែចូលដល់ទី2ដដែលបាទទី1ដដែលកីឡាករម៉ាឡេស៊ីបាទចូលដល់ទី2បាទចំណែកឯកីឡាករវៀតណាមទី2បាទចូលដល់ទី4ដោយថាលូតសែនក្នុងខាងរបស់ក្រុមជុំជុំដល់នៅ1នាទីបងបាទ
ាត្រាលេខ4បងប្អូនទស្សនិកជនបងប្អូនទស្សនិកជនទីគោរពឥឡូវនេះយើងនៅវិធីបំពាក់មួយដៃជាបន្តចាំស្គាល់ជឿទៅណាបាទយើងអបអរសាទរទាំងអស់គ្នានៅវិធី
្លាស់ទីម៉ូតូដែលមានប្រាក់លេខ333និង129បើសិនមានបញ្ហាអ្វីគឺគណៈកម្មការនឹងត្រូវមានការផ្លាស់ប្ដូរបាទសូមគោរពនឹងជំរាបសួរបាទហើយបានលោកជាលោកប្រធានរាជរាជាប្រពុំជាសានិគឺបាទក្រុមហ៊ុនអាជីវកម្មកម្មការកម្មវិធីក៏ដូចជាបាទអាជីវកម្មទាំងអស់ជួយគោរពរបស់គណៈកម្មការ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 លោកទីប្រធាន2019ដែលធ្វើនៅឯចំការរបស់កម្មបងបាទថ្ងៃនេះយើងមកឈានដល់ការប្រគល់មេដាយក៏ដូចជាទីបាទប្រគល់ទៀតដល់កីឡាករកីឡាការីដែលធ្វើការប្រកួតនៅក្នុងក្លាសទាំង5របស់យើងដែលធ្វើការជម្រុះរយៈពេល2ថ្ងៃបាទឥឡូវនេះខ្ញុំនឹងធ្វើការហៅជូននៅក្នុងកីឡាករដែលប្រកួតនៅក្នុងក្លាសអ៊ីនដូរ៉ូសម្រាប់ការលើកទីបានទៅលើក្រុមកីឡាករដែលយានបាទពេញពិសេសនៅកីឡាករពេញក្រុមជូនបាទសូមជូនបាទក្រុមបាទយករបស់យើងសម្រាប់ការលើកទីកីឡាករអូអេហូកីឡាករពេញសុខហេបាទចំណាយហើយសម្រាប់ការលើកមួយក្នុងក្លាសអ៊ីនដូរ៉ូគឺកីឡាករដែលចូលមកពីប្រទេសវៀតណាមគឺរកោដល់មូលដ្ឋានរហើយគឺយើងទៅបាទលឺហុនអ៊ុនទៅទៅតាមបាទក្នុងនេះក៏យើងមានគណៈប្រធានដែលជួយចូលទៅក្នុងរកម្មវិធីនេះដែរគឺមានអេដាមបាទហេងចន្ទហាដែលស្ថាបនិកបាទបាទផងរួមទាំងលោកបាទលោកអ៊ុំបាទលោកអ៊ុចអ៊ុំភៀននីសារាបាទដែលជាប្រធានមន្ត្រីទេសចរបាទខេត្តបាត់ដំបងរួមនឹងលោកបាទជាវងណរិតដែលជាអនុប្រធានមន្ត្រីបរិស្ថានក៏មានតំណាងបាទតូតាល់បាទឬជាម្ចាស់ឧបត្ថម្ភកម្មវិធីដ៏សំរបស់យើងគឺមីស្ទ័រអាស៊ីសអ៊ីកបាល់ដែលជាអ្នកនាយកក្រុមហ៊ុនតូតាល់ប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក៏មានបាទលោកស្រីបាទកឹមសុភ័ក្របាទអគ្គនាយករងបាទក្រុមហ៊ុនតូតាល់ប្រចាំនៅកម្ពុជាក៏មានតំណាងខាងម្ចាស់ឧបត្ថម្ភ sponsor ដទៃទៀតផងដែរបាទវិធីបំពាក់មេដាយដល់ផ្ដល់រង្វាន់បាទសូមគោរពអញ្ជើញបាទលោកស្រីកឹមសុភ័ក្រអគ្គនាយករងបាទក្រុមហ៊ុនតូតាល់ប្រចាំព្រះរាជាណាចក្រកម្ពុជាបាទជាដៃគូឧបត្ថម្ភរបស់ព្រឹត្តិការណ៍ប្រណាំងម៉ូតូវារៀបដែលប្រសិទ្ធនាមថាតូតាល់រេសឆ្នាំ2019បាទសូមគោរពអញ្ជើញបាទបាទជាមួយគ្នានេះបាទបន្ទាប់ពីមន្ទីរវិមិដៃនៅបកុលពៀនបាទក្រាំងក្រុមហ៊ុន Total ក៏បានផ្ដល់រង្វាន់បាទចំនួន20កញ្ចប់បាទដល់កីឡាករតាំងពីលេខ3ដល់លេខ1បាទក្នុងនោះមានការចាក់សាំងបាទ70ដុល្លារបាទប្រេងម៉ាស៊ីន4កដុងបាទកាបូបធ្វើដំណើរធំ1បាទប្រអប់គ្រឿងបន្លាស់1អាវភ្លៀង1កំបិតបាទបត់1កន្ត្រៃកាត់ក្រចកបន្តោងសោចំនួន3នាឡិកា4ជាជួរជញ្ជាំងបាទចំនួន1បាទនេះគឺជាកាដូដែលក្រុមហ៊ុនដែលជាម្ចាស់ឧបត្ថម្ភធំរបស់ព្រឹត្តិការណ៍ប្រណាំងម៉ូតូវារៀបរបស់យើងបាទគឺក្រុមហ៊ុន Total បានឧបត្ថម្ភជូនបាទក្នុងនោះបាទគឺចំណាត់ថ្នាក់លេខ3បាទទទួលបានប្រាក់រង្វាន់ចំនួន100ដុល្លារចំណាត់ថ្នាក់លេខ2ទទួលបានប្រាក់រង្វាន់300ដុល្លារ
ចំណាត់ថ្នាក់លេខ1បាទទទួលបាន500ដុល្លាររួមទាំងក្របបស្រស់ស្អាត1បាទបាទក្របបនោះគឺល្អមែនតែនបាទសូម្បីតែខ្ញុំក៏ចង់បានដែរបាទបារវ័នច្រើនអាចផ្ញើខ្ញុំបានណាបើយកអត់អស់បានជើញថតរូបអនុស្សាវរីយ៍បាទកញ្ញាកញ្ញាស្រស់ស្អាតយើងចូលបាទចូលថតឯមួយគាត់ទៅបាទបាទសបកកង់បាទមានសបកកង់បងបាទសបកកង់បាទនេះថាលេខ1 1បាទលេខ1បាទម្នាក់មកគូអូច្រឡំមកគូបាទលេខ2ក៏មកគូបាទលេខ3ក៏មកគូបាទ MC ទាំងអស់ទៀតដែរបាទសូមអរគុណបាទតំណាងក្រុមហ៊ុន Total លោកស្រីកឹមសុភ័ក្របាទជាបន្តយើងចូលដល់ Class D បាទ Class D បាទយើងមានកីឡាករចំនួន2រូបបាទចំណាត់ថ្នាក់លេខ2បាទគឺកីឡាករOnly one, okay? You can share, okay? If you don't want to share, okay? You give me, okay? I'm okay. Ba, ba, thank you. Ba, lần này chiến đấu class D, ba, chấm nát ra lệch pi cái lá có ôm bô vi sốt, ba, the class D, hôm nay lệch muối ba cái lá có prum sô pẹt ra, ba, xong prum chơi ba cái lá có class D.បាក់ឡាឌីមានតែ2រូបទេបាទបាក់ឡាកអ៊ំពោវិសុទ្ធក្លាសឌីក្លាសឌីបាទក្លាសឌីកីឡាករអ៊ំពោវិសុទ្ធនិងកីឡាករព្រំសុភ័ត្រាបាទវិធីបំពាក់មេដៃនឹងរង្វាន់បាទសូមគោរពអញ្ជើញបាទបាទលោកជាវងណារិតបាទអនុប្រធានមន្ត្រីបរិស្ថានបាទសូមគ្រប់ជើញបាទផ្ដល់រង្វាន់ក៏ដូចជាមេដាយបាទជូនដល់កីឡាករទាំងពីររូបបាទបាទក្នុងនោះក្រុមហ៊ុន Total ក៏ផ្ដល់ឲ្យរង្វាន់បាទដូចគ្នាផងដែរបាទយើងឃើញហើយបាទមានកាតចាក់សាំង70ដុល្លារប្រេងម៉ាស៊ីន4គីដុងកាបូបធ្វើដំណើរធំមួយប្រអប់គ្រឿងបន្លាស់និងអាវភ្លៀងបាទ
1កំបិតបត់1កន្ត្រៃកាត់កញ្ចក់បន្តោងសោ3នាឡិកាភួនជញ្ជាំង1ហើយចំណែកឯប្រាក់រង្វាន់បាទឧបត្ថម្ភបាទគឺចំណាត់ថ្នាក់អត់មានលេខ3ទេបាទលេខ3ទុកឲ្យខ្ញុំបាទលេខ2 300ដុល្លារបាទលេខ1 500ដុល្លារបាទលេខ1ទទួលបានកាបូបស្រស់ស្អាតមួយទៀតបាទរើសហើយបងប្អូនចង់បានពណ៌អីបាទកលេខមើលហើយរើសយកហើយក្រុមហ៊ុនពេរលីបានផ្ដល់នៅសម្បកកង់បាទម្នាក់មួយផងដែរបាក់កបោបាទយកបាក់កង់ម្នាក់មកគូបាទកង់ម្នាក់មកគូអូយបាក់ខាងណាលេខ1ខាងណាឈ្មោះសុភ័ក្ត្រាមួយណាសុភ័ក្ត្រាបាទយកកបោស្អាតមួយទៅកបោមួយបាទសូមអរគុណបាទលោករដ្ឋបាទលោកជាវងណរដ្ឋបាទអនុមានបរិស្ថានបាទលោកលោកស្រីនាងកញ្ញាសូមបន្តបាទតល់មកចាស់ជាលី2បាទលើប្រាក់រង្វាន់ក្នុងក្លាស C វិញម្ដងចំណាត់ថ្នាក់លេខ3កីឡាករស្រុនហុងហ្វីបាទចំណាយឯចំណាត់ថ្នាក់លេខ2បាទកីឡាករសាតសុកលីហេងចំណាត់ថ្នាក់លេខ1នៅក្នុងក្លាស C បាទការប្រណាំងម៉ូតូវារៀបបសុទ្ធនាមថា Total Cup Race ឆ្នាំ2019កីឡាករម៉ាមសុវណ្ណហេងបាទប្រធានពាក្យម្ដាយសូមគោរពអញ្ជើញបាទលោកអ៊ុចអ៊ុំភានីសារាបាទប្រធានមន្ត្រីទេសចរបាទសូមកិត្តិយសបាទសូមអញ្ជើញបាទក្នុងនោះយើងឃើញថាក្រុមហ៊ុន Total ក៏បានផ្ដល់នៅកន្ត្រកបាទ20បាទក្នុងនោះមានការចាក់សាំង70ដុល្លារប្រេងម៉ាស៊ីនបាទ4កីដុងកាបូបធ្វើដំណើរធំ1ប្រអប់គ្រឿងបន្លាស់1អាវភ្លៀង1កំបិតបត់1កន្ត្រកកន្ត្រៃកាត់កញ្ចក់បន្តោងសោបនៃការព្យួរជញ្ជាំង1បាទរួមនោះក្នុងនោះក៏មានប្រាក់រង្វាន់ចំណាត់ថ្នាក់លេខ1ទទួលបាន100ដុល្លារលេខ2បាន300ដុល្លារចំណែកចំណាត់ថ្នាក់លេខ1ទទួលបាន100ដុល្លារហើយក៏មានកាបូបស្រស់ស្អាតមួយដែរបាទផ្ដល់ជូនចំណាត់ថ្នាក់លេខ1ហើយក្នុងនោះគឺក្រុមហ៊ុន Perelli ក៏បានផ្ដល់ជូនសម្បកកង់បាទក្នុងមួយចំណាត់ថ្នាក់ចំនួន2បាទបាទកាបូបដ៏ស្រស់ស្អាតនេះបើមានការចាប់អារម្មណ៍ពីបងប្អូនដែលជាកីឡាករកីឡាករនេះអាចតាក់ទងបាទលោកពៅតិចលេងបានណាបាទកាបូបនេះបាទស្រស់ស្អាតណាស់បើមាន speaker មាន power bank អូយមានច្រើនណាស់ងាយស្រួល
បាទសូមថ្លែងអរគុណបាទឥឡូវយើងបន្តចូលដល់ Class B 2វិញម្ដងបាទ Class B 2ចំណាត់ថ្នាក់លេខ3កីឡាករអឿននរៈសិទ្ធបាទចំណាត់ថ្នាក់លេខ2កីឡាករគុណសុកហេងចំណាត់ថ្នាក់លេខ1កីឡាករវូតវិញហ៊ូបាទវិធីបំពែមេដៃបាទសូមគោរពអញ្ជើញបាទហេងចន្ទាស្នងការរងនគរបាលខេត្តបាត់ដំបងបាទផ្ដល់កិត្តិយសបាទសូមគោរពអញ្ជើញបាទចំណាត់ថ្នាក់ទាំងអស់បាទគឺចំណាត់ថ្នាក់លេខ1ទទួលបាន500ដុល្លារសហរដ្ឋអាមេរិកចំណាត់ថ្នាក់លេខ2 300ដុល្លារសហរដ្ឋអាមេរិកចំណាត់ថ្នាក់លេខ3 100ដុល្លាររួមទាំងកបូបស្រស់ស្អាតមួយហើយក៏មានការឧបត្ថម្ភបាទពីក្រុមហ៊ុនពេរលីនៅសម្បកកង់ម្នាក់2ផងដែរហើយចំណែកក្រុមហ៊ុន Total ដែលជាម្ចាស់ឧបត្ថម្ភកម្មវិធីដ៏ធំរបស់ព្រឹត្តិការណ៍ប្រណាំងម៉ូតូវារៀបដែលប្រសិទ្ធនាមថា Total Cup Race លើកទី4ឆ្នាំ2019នេះគឺមានបាទការចាក់សាំង70ដុល្លារបាទប្រេងម៉ាស៊ីន4 2ដងក៏បូបធ្វើដំណើរធំមួយប្រអប់គ្រឿងបន្លាមួយបាទរួមនឹងអាវភ្លៀងកបិតបាទបន្តោងសោនីឡាការបាទនេះគឺជាបាទការផ្តល់រង្វាន់ពីម្ចាស់ឧបត្ថម្ភ Sponsor របស់យើងបាទសូមសំលេងអរសាទរបាទទាំងអស់គ្នាខ្លាំងបាទក្នុងនោះក្រុមហ៊ុនពេរលីក៏បានផ្ដល់ជប់ដែរបាទនៅសម្បកកង់ដ៏សម្រាប់បងប្អូនក្នុងម្នាក់បាទមកគូមែន2ទេបាទមកគូបាទសូមថតរូបឧស្សាហ៍វារីបងសូមចូលកដាលមកបងចូលកដាលបាទ
វុធវែងហួរបាទនៅក្មេងមែនទែនបាទកីឡាកររូបនេះបាទសូមអរគុណបាទអាដាមហេងចន្ទាបាទជាបន្តបាទយើងចូលដល់ Class B1 វិញម្ដងចំណាត់ថ្នាក់លេខ3កីឡាកហេងរតខេមរិនចំណាត់ថ្នាក់លេខ2កីឡាកសួនសុចត្រាហើយចំណាត់ថ្នាក់លេខ1ណាវណាវឈ្មោះលយបាទវិធីបំពាក់មេដៃបាទសូមគោរពអញ្ជើញលោកស្រីបាទកឹមសុភ័ក្របាទបាទសូមផ្ដល់កិត្តិយសបាទសូមតំណាងខាងតូតាល់បាទសូមអញ្ជើញបាទបាទខាងណាក៏បានដែរបងចាប់ទៅបាទយើងផ្ដល់កិត្តិយសបាទបំពាក់មេដៃដូចជាផ្ដល់នៅប្រាក់រង្វាន់លើកទឹកចិត្តបាទក្រុមហ៊ុនតូតាល់ផ្ដល់ប្រាក់រង្វាន់ដូចគ្នាបាទក្នុងនោះក៏កន្ត្រកដូចគ្នារ៉ាប់ហើយប្រាក់រង្វាន់ដែលទទួលបានមានតបការ100ដុល្លារសហរដ្ឋអាមេរិកបាទចំណាត់ថ្នាក់លេខ3ចំណាត់ថ្នាក់លេខ2 300ដុល្លារសហរដ្ឋអាមេរិកចំណាត់ថ្នាក់លេខ1ចំនួន500ដុល្លារសហរដ្ឋអាមេរិកបាទមានកាបូបស្រស់ស្អាតមួយដែលផ្ដល់ជូនតែចំណាត់ថ្នាក់លេខ1តែប៉ុណ្ណោះក្នុងនោះក្រុមហ៊ុន Perelli ក៏ផ្ដល់ជូននៅសបកកង់បាទក្នុងមួយចំណាត់ថ្នាក់ចំនួន1គូបាទបាទ Total បានផ្ដល់បាទមានទាំងការចាក់សាំងមានទាំងប្រេងម៉ាស៊ីនបាទមានទាំងកាបូបបាទប្រអប់គ្រឿងបន្លាស់បាទអាវភ្លៀងក៏បត់បត់បតោងសោបាទក្នុងនោះក៏មានបាទនីលការព្យួរជញ្ជាំងបាទបាទសិតតែស្រស់ស្អាតបាទផ្ដល់ជូនដល់បាទម្ចាស់ជាលិភីរបស់យើងដែលធ្វើការប្រគល់រយៈពេល2ថ្ងៃបាទចង់សួរលេខ1បងប្អូនលេខ1ពេលប៉ណ្ណឹងពាក់វ៉ែនតាទេអូនអត់ទេស្មានតែពាក់ទៀតបាទសូមសំលេងអូអូសាទរឲ្យខ្លាំងៗទាំងអស់គ្នាមួយបាទសូមថ្លែងអំណរគុណបាទបងដែលជាតំណាងក្រុមហ៊ុន Total បាទឯកឧត្តមលោកជំទាវលោកស្រីរាជកញ្ញាសូមបន្តទៅ Class A ដែលជា Class ជំនាញបាទ Class A ដំបូងនេះបាទខ្ញុំបាទជម្រាបជូននៅ Class A1 បាទជាកីឡាករនៅក្នុងស្រុកបាទបាទក្នុងនោះយើងឃើញហើយបាទគឺកីឡាករពាក់ស្លាកលេខ69បាទឃុំមុនហាប់កីឡាករពាក់ស្លាកលេខ2ភិនពិសិដ្ឋបាទចំណែកឯចំណាត់ថ្នាក់លេខ3គឺកីឡាករសុកស៊ូនអារុនបាទចំណែកឯវិធីបំពាក់មេដៃបាទសូមគ្រប់អញ្ជើញបាទ Mr. Aziz Iqbal បាទ Director Managing Director of Boat បាទសូមផ្ដល់កិត្តិយសបាទប្រុំប្រជាប្រុសស្រីជាតិកីឡាល្បីសុសសាយរន្ទឺកីឡាជាតិកិត្តិយសជាតិ
ទួលបានប្រាក់រង្វាន់លើកទឹកចិត្តបាទលេខ1 500ដុល្លារលេខ2 200ដុល្លារហើយចំនួនលេខ3បាទចំនួន100ដុល្លារបាទក្នុងនោះក៏ទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Total នៅកន្ត្រកអនុសាវរីយ៍ចំនួន1បាទហើយនឹងក្រុមហ៊ុន Perelli ក៏បានផ្ដល់ជូនបាទនៅឯសបកកង់ម្នាក់ចំនួន1គូហើយក៏មានកបោកស្អាតស្អាតមួយដែរបាទផ្ដល់ជូនបាទសូមសំឡេងទៀតដែរខ្លាំងៗទាំងអស់គ្នាបាទអរសាទរទាំងអស់គ្នាបាទបាទ sorry Mr. Asif Sabah ផ្ដល់ guild បាទសូមសំលេងបាទអបអរឲ្យខ្លាំងខ្លាំងទាំងអស់គ្នាបាទបាទពាក់មួយទៅបាទពាក់នៅខ្លួនមួយទៅបាទសិតជួយពាក់នៅខ្លួនមួយទៅបាទពាក់នៅខ្លួនជួយលើកគាត់ហងបាទដៃគាត់ឈីបាទជុំពាក់ម្នាក់មួយទៅបាទបាទអូសាតូអត់ទៅរកនៅ class បាទបាទជាបន្តបាទសូមឲ្យនារីដ៏ស្រស់ស្អាតរបស់យើងអាកញ្ញាដ៏ស្រស់ស្អាតបាទជាបន្តយើងចូលដល់ class A international វិញម្ដងបាទចំណាត់ថ្នាក់លេខ3បាទកីឡាករដែលអញ្ជើញមកពីវៀតណាមបាទលឺហ្វុងចាចំណាយចំណាត់ថ្នាក់លេខ2កីឡាករដែលអញ្ជើញមកពីប្រទេសម៉ាឡេស៊ីបាទគឺកីឡាករមូហាម៉ាត់ហ្វីទ្រីអារ៉ាប៊ីនរ៉ាសចំណាត់ថ្នាក់លេខ1ងូយេនអានតូហ្វ្រមវៀតណាមបាទពីបាទសូមគោរពអញ្ជើញបាទ Mr. Asif Iqbal បាទ Managing Director of បាទ Total of Cambodia បាទ Total of Cambodia Give Award បាទក្នុងនោះបាទក្រុមហ៊ុន Total បាទផ្ដល់នៅរង្វាន់ទាំងម្ចាស់ជ័យលាភីទាំងអស់ដូចគ្នាផងដែរបាទមានការចាក់សាំងបាទ70ដុល្លារប្រេងម៉ាស៊ីនបាទ4ពីដងកបោធ្វើដំណើរធំមួយប្រអប់គ្រឿងបន្លាស់មួយបាទអាវភ្លៀងកបិតបត់កន្ត្រៃកាត់កញ្ចក់បាទកន្ត្រៃកាត់កញ្ចក់បតង់សោ3នាឡិកាជួយជញ្ជាំងហើយប្រាក់រង្វាន់ដែលទទួលបានបាទលេខ1 500ដុល្លារលេខ3លេខ2ប្រាក់300ដុល្លារលេខ1 100ដុល្លាររួមនឹងកបោស្រស់ស្អាតមួយផ្ដល់ជូនតែចំណាត់ថ្នាក់លេខ1តែប៉ុណ្ណោះហើយគ្រប់លីបាទផ្ដល់ជូននៅបាទសបកកង់ដ៏ស្រស់ស្អាតបាទជំនះមួយគូផងដែរI'm not dying
បាទសូមសំលេងអូអូខ្លាំងខ្លាំងទាំងអស់គ្នាមួយបាទបាទសូមសំលេងអូអូម្ដងទៀតបាទខ្លាំងខ្លាំងទាំងអស់គ្នាបាទអរគុណបាទ Thank you Mr. Aziz Ibal បាទ Managing Director Total of Cambodia បាទបាទឥឡូវនេះយើងចូលដល់រង្វាន់ចុងក្រោយបាទគឺ Special Award បាទ Special Award បាទគឺផ្ដល់ជូនបាទដល់កីឡាករនីទាំងពីររូបបាទសូមគោរពអញ្ជើញបាទកីឡាករនីសូជាតានិងកីឡាករនីសុគន្ធីតាបាទនេះគឺជាការចូលរួមបាទនៅក្នុងព្រឹត្តិការណ៍បាទប្រណាំងម៉ូតូវារៀបលើកទី4របស់យើងបាទយើងមានកីឡាករនី2រូបបាទឆ្នាំបន្តបន្តទៀតយើងនឹងអាចមានកីឡាករនីច្រើនជាងនេះបាទចូលរួមបាទធ្វើការប្រកួតប្រជែងបាទសូមគោរពអញ្ជើញបាទកីឡាករនីទាំង2រូបបាទបាទលើកនេះគាត់ចូលរួមបាទតំណាងជាការទទួលយកនៅបទពិសោធន៍នឹងបច្ចេកទេសបាទដើម្បីធ្វើការប្រកួតប្រជែងនៅការប្រកួតលើកក្រោយទៀតបាទបាទកីឡាករនីទាំងអស់បាទឈ្នះទាំងអស់គ្រាន់តែអ្នកមិនតន់ឈ្នះហ្នឹងបានន័យថាគាត់អត់តន់ដល់កម្រិតតែគាត់ឈ្នះមួយគឺការចូលរួមលេងកីឡាបាទដើម្បីលើកស្ទួយវិស័យកីឡាក្នុងប្រជាជនជាតិកម្ពុជាយើងហើយបាទសូមសំឡេងអបអរខ្លាំងៗបាទដល់កីឡាករនីទាំងពីររូបបាទបាទរូបក៏ស្អាតបាទប៉ណ្ណាំងក៏លយបាទគំតាថ្ងៃក្រោយនឹងបាទសូមបងស្រីគឹមសុភ័ក្របាទផ្ដល់កិត្តិយសបាទសូមដោះមួកនឹងចេញបាទបាទក្នុងនោះបាទ Special Award នេះគឺក្រុមហ៊ុន Total បាទលោកផ្ដល់ជូនអាកាសចាក់សាំងបាទម្នាក់100ដុល្លារបាទសូមអបអរសាទរខ្លាំងៗទាំងអស់គ្នាបាទសូមអញ្ជើញតំណាង Total ទាំងអស់បាទអញ្ជើញចូលបាទ Please Mr. Asiba PleaseTogether, take a photo. Ba. Ba, oh, tư tạ khai nì đi ba. Rồi. Ba còn hai tạ khai nì đi. Ba, lần này ba, dừng bàn đó chỉ mà dọc xôm của đồng chơi mà cả lá co, cả lá cả nì. Ruông tiếng ra đất nó mà chia sẻ phía kia được vô. Ba, ai đông mà miên chẳng thá, ba luộc là rất đôi dìa bong.បាទសារាបាទជួបតកិត្តិយសផរូណាសេវរីក្រុមតំណាងក្រុម Total បាទទាំងអស់សូមអញ្ជើញកីឡាករកីឡាការីទាំងអស់បាទសូមអញ្ជើញចូលទៅតរូណាសេវរីគ្រប់ក្រុមនេះបាទសូមក្រុមអញ្ជើញបាទសូមអញ្ជើញបងបាទ
បាទឥឡូវនេះបាទសូមអញ្ជើញបាទកីឡាករកីឡាករនីដែលទទួលបានជ័យលាភីអមាញ់មិញបាទចូលថតអ្នកអត់ទទួលបានក៏ចូលដែរបាទចូលទាំងអស់គ្នាបាទសូមក្រុមអញ្ជើញបាទ